bong bong ở tuần ok chà tập bong bong để trôn má cặp tay trôn má chui ở xe mẹ muối nè chà đo mong riêng đấy bong bong đo mong riêng hay bong bong đo mong riêng tới từ riêng đo mong lên tới từ lên ta nè nè tôi xong mở xe muối đáy dục page rồi bon hệ thống tàu bong bóng cho máu trả cho máu chơi xe sân máu ai dân chập đau nó không ca ở lại biển này dân lại ở ban dù tịnh là bong bóng á dân cho mà ban lướn trán có dân chập ban ở lại biển ban tràn riêng ban du chà riêng ban du đó mau những phát hai chân phê phải chọc lươn phải chọc lươn bong bóng cha số đây bong cha số đây tao bong bong để cho má complete chui ở comment prap nhom phong á tha ở sầm lê như có đang rụp hiệp đang cay bị ca ấy ở ru rồi vơ để ấn nó bong bong á nhưng mà khi comment chẳng chứ bong con lâu không nhom nhận vậy đấy ô operator nhom cha nhưng mà chào này đâu ai chào ok tập bong bóng cho mà mơ lại anh nhớ xe bong bóng cha tập hào bong bóng bật thẹn mau từng óc mọ bong bóng á cha chân dương máu dương chập đau mở cho mau được nông ca ở riêng vẽ sai chọn phiong ca từng óc nia như vậy dương tiêm ballon chân bây sai dương chật chọc á na anh được nông sập đàn đi được nông khai đi nông phơi ca phải chọc bây giờ xa nó ngay bong bóng á ao dương cho bây giờ xa thâm mày cha hay mày đai bong bóng trà riêng chụp buổi chi mà đi trend mơ tới cam chụp nét chương môn trà dòng mạch đái dạ mà nè mà comment bong bóng trà không oi tha Facebook khang giống si comment này chứ nè của tao để bong comment máu mình đang thang ô ở đây con admin error admin IT chào ông trà ok ta nhớ xe chụp nghiệp số bong bóng từng óc kia sốc sbài áp trong sập đá chà mà đang ấy miền bong bóng khác quả toàn trên vị thưa cái nó hay còn miền bong bóng khác tiền của bạn trên vị thưa cái hai đài đại khai ai chân tới có chụp chung mật thẻ chẹt và đá mưa lai và đá chà trong một ắt ban ở lúc non ca cho room slide của dân đặt các đạp đài những hồi nát có chẹt ban buôn pram pịa vô tới tục tình đài nè ở kia nát chà số đây nè crew chà bong sự chiết ở con chăn bong chụp nghiệp số bóng chà chà ở con chăn chân bong bong đài ắt kha tê bong bóng á mơ nông ca lai ắt kha tê miền tây từ tua ban kịp chùm đánh trà từ can bong bóng từng óc kia để sai ấy cứ dương chạy rồng lê chùm nè đăng chun bong bóng từng óc kia trà mình than chẳng nè nơi khmai nè nơi kề riêng kề nè nơi khmai riêng kề trà nè nơi ná ao tái trà trong phơi ca che kề cái này cứ dương và hai pí trà nè bong bóng mơ an từng óc kia mơ mà riêng an từng óc kia mơ mấy sao huế thùng hấp program trà sao huế thùng hấp program sa chọn chồng cả nhé xa chọn chồng cá sập đá tí buồn là bong bóng á chài sập đá tí buồn đó nó dừng riêng với cái là man mặc hai mạch đái chà chụp điệp xua nè crew bong mình y chà xua đây bong chà mình men ru rồi vợt tên nè crew cứ ru ria chắc nó chà vậy luôn cứ trong ru ria chỉ nạch bong chà con chan bong chà con bong con bell chà pha con bell lưới chụp ru các bong chà chà đây dân hao cốt on bell chứ nó chà chân ta chui xem nè mua bong bóng ba hai chia lao ở đó nó hốc sấp bị vú chà chân ở lao ở đó hốc sấp hốc sấp khé bong bóng á chà mà hốc sấp khé bị vú khi nhông nâng phơi ca chập đám bằng riêng vô tạm đòn bạch trăm tận đó chà pram của mùi rồi khê chẳng bạch tê bong bóng á chà bạch trăm tận là bay tê chà ui chà bong mày xem chắc cái bó vậy rồi chúng bong nhưng mà đã đại thể đây ok ở con bong sự đây bong cho miệng xua ok ở đây dân chuyên ở ca bạc tụm po này cam vị thi tính nó chà bạc tụm po này cam vị thi tính chân bong bóng
nè đã nơi không bật tê kề chả nè nơi không bật tê kề ở toàn miền chả ở toàn miền ấy nào bóng ở toàn miền tây kia pra đôi chia tây kia vinh bóng ở nơi kề anh vừa gặp cả tây kia vinh bàn á trong bài toán cho thực mai tê rồi nè là thời ban cho thực mai rồi còn bài toán trong thời ca miền cái nè đây con pra này ở đây anh ba cái nè đây con vinh pra nơi không bật tê kề mờ nơi không bật tê kề bàn á chả đã lê kề bóng ở nè chả nhóm toán nhóm bao hai vậy bóng ở chả cứ ba khai miền cái nè đây con nó không能ស្រាប់មាន QR code មានកងលុយរៀលមានកងលុយខ្មែរមានកងលុយដុល្លារចឹងបងប្អូនចង់វេលុយពី Money Trade ដាក់ចូលនៅក្នុងកងវិញហើយវេពីកងវិញទៅកាន់បងប្អូនអ្នកនៅខ្មែរទៀតចាចែកគ្នាម្នាក់4 10 20រៀលទៀតអូស្រួលដល់បងប្អូនឲ្យមានលុយវេនិយាយចំហ្មងអ្នកគ្រូបាយហើយនៅចានៅបងតចាំបាយពេលល្ងាចខ្ញុំពេលល្ងាចអីតម៉ោង 2:10 អីបានអត់ចាំដល់ញ៉ាំចាតបងប្អូនជួយ share បន្តិចមកបងមិញអ៊ីអេបងមិញអ៊ីហ្នឹងឯងបងមិញអ៊ីចាយើងជួយ share ឲ្យសនសិនីមឆាប់បានបរៀនឲ្យលឿនអញ្ចឹងណាសួស្ដីអ្នកគ្រូចាសួស្ដីបងតង់ចាអរគុណបងចាអរគុណបងណាចាគ្រាន់បាន60 view មែនអ្នកអរគ្នាចាតោះ2នាទីទៀតខ្ញុំចាប់ផ្ដើមធ្វើការបរៀនតែម្ដងហើយកុំភ្លេចអ្នកដែលមានចម្ងល់អីតាក់ទងជាមួយនឹងការបង្កើតគណនីកងវិញក៏ដោយឬក៏មានចម្ងល់អីតាក់ទងជាមួយនឹងកម្មវិធី Money Trend បងប្អូនអាចសួរនៅ comment ហ្នឹង2នាទីនឹងបានណាខ្ញុំនឹងធ្វើការមើល comment អ្នកទាំងអស់គ្នាហើយនឹងឆ្លើយសំណួរជូនអ្នកទាំងអស់គ្នានៅក្នុងពេលហ្នឹងសម្រាប់ថ្ងៃស្អែកចាថ្ងៃស្អែកថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យចាមានបងខ្លះក៏អត់ធ្វើការអ្នកខ្លះក៏ធ្វើការអញ្ចឹងណាអញ្ចឹងកុំភ្លេចថ្ងៃស្អែកខ្ញុំផ្ទាល់ទៅខាងអាន់សាន់អញ្ចឹងបងភ្លេចបងប្អូនអ្នកដែលទៅអាន់សាន់កុំភ្លេចជួបគ្នានៅអាន់សាន់ចង់ធ្វើការបើកកាតរបស់ Money បើកភ្លាមយកទៅប្រើបានភ្លាមចាសុវណ្ណក៏មានដែរចាសុវណ្ណថ្ងៃហ្នឹងខាងក្រុមការងារក៏ទៅសុវណ្ណអញ្ចឹងអ្នកនៅគៀនសុវណ្ណអីហ្នឹងអាចទៅដល់ចាទៅជួបខាងក្រុមការងារបានឲ្យគាត់ជួយបង្កើតកម្មវិធីឲ្យធ្វើអីផ្សេងៗបានចាពីគ្រោះគ្រប់បញ្ហាចាពីគ្រោះគ្រប់បញ្ហាបងប្អូនណាចាពីបាត់ផ្លូវចិត្តក៏ទទួលពីគ្រោះដែរបងប្អូនចាបងសុកានចាអូយបងសុកានអញ្ញងអាសិនីកាណែអញ្ញងអាសិនីដាអញ្ញងអាសិនីនឺនអញ្ញងអាសិនីនឺនចាអូបងមីស្ទ័ររតចា welcome back បងចាអីស welcome back អូចិត្តបានហើយអ្នកនរគ្នាមកជួយឲ្យឡើងបញ្យូតិច5ហើយបងប្អូនចា5តិចតែចូលដល់50 60ហើយអ្នកនរគ្នាចាតែ60ឈានដល់ចិត្តហើយណាតែចិត្តគឺហួសចិត្តហើយអ្នកនរគ្នាតោះអត់ចាប់ដើមបរៀនហ្មងទេអូខេចឹងឥឡូវយើងចាប់ដើមបរៀនណាមានបងខ្លះគាត់ចូលមកចាអ្នកគ្រូជួតអីមួយយ៉ាងនេះចាអូយអរគុណច្រើនបងមិញអ៊ីចាបងជួបខ្ញុំចាំប្រាប់ខ្ញុំណាបងចាចាំសាកតផងចឹងយើងចាប់ដើមរៀនបានណាយើងសំណើចុងសប្តាហ៍តែមួយនាទីហ្នឹងបានណាបងប្អូនណ៎អរគុណច្រើនបងចាកុំភ្លេចជួយ share ឲ្យសំសិនីម្នាក់មួយតិចទៀតខ្ញុំទៅចូលចិត្តថែកមើលទៅអ្នកណា share ខ្លះអត់ share ខ្លះថ្ងៃក្រោយ note ឈ្មោះទុកតែម្ដងចាំមើលចាបើអត់ជឿអត់ទៅចាតឥឡូវយើងចាប់ដើមរៀនចាវិទ្យាសាស្ត្រតកាលពីសប្តាហ៍មុនដល់បងប្អូនអញ្ចឹងនៅក្នុងសប្តាហ៍នេះគឺជាសប្តាហ៍ទី4នៃវិទ្យាសាស្ត្រសាចំក្នុងការយើងហើយចាគួរអត់បិទទ្វារចាអញ្ចឹងវិទ្យាសាស្ត្រយើងចាប់ដើមតបានណាបងប្អូនតត្រៀមបិចចាត្រៀមបិចត្រៀមសំណួរចាត្រៀមចម្លើយខមមិនបានមុនគេចាហើយមានអ្នកបានរៀនធ្វើសំណួរហើយនៅខ្ញុំបានផ្ញើវិញ្ញាសាចូលនៅក្នុង Telegram ណាអ្នកដែលចង់បាន download យកវិញ្ញាសាចាបងប្អូនអាចចូលនៅក្នុង Telegram បានណាបងប្អូនចាតោះឥឡូវយើងចាប់ដើមរៀនចាសួស្ដីអ្នកគ្រូចាអូយបងសុភាសួស្ដីអូយអរគុណច្រើនបងតោះចាប់ដើមយើងចូលដល់វិញ្ញាសាបន្តបងប្អូនណាចឹងវិញ្ញាសាបន្តនេះដូចរឿងវែងបន្តិចបងប្អូនណាចាដូចរឿងវែងបន្តិចតែមើលឃើញហ៎មើលទៅតាមើលឃើញមិនអីទេចាបងប្អូនអាច zoom បន្តិចទៅចឹងវិញ្ញាសាតនេះរឿងវែងបន្តិចក៏ប៉ុន្តែស្រួលទេបងប្អូនវែងបន្តិចតែស្រួលរៀនកម្រិតប៉ុន្មានដែរបាទចាកម្រិតវគ្គវិញ្ញាសាសាចំចំការនេះមិនមែនបងចាកម្រិតគឺវិញ្ញាសាចាប់ពីកម្រិត1ដល់កម្រិត4ហ្មងចារៀងស្រួលទៅកម្រិតរៀង1អញ្ចឹងទៅព្រោះអីវិញ្ញាសានេះគឺអត់រាប់កម្រិតចូលក្នុងនឹងទេដោយសារអីវាបើយើងរាប់កម្រិតទៅមានអាខ្លះគឺរៀងស្រួលអាខ្លះក៏រៀងពិបាកអញ្ចឹងទៅណាបងណាចាតែគ្រូខ្ញុំចង់ចេះកូរ៉េអូខេបងមករៀនជាមួយគ្នាទាំងអស់គ្នាតើបងចេះបានប៉ុន្មានណាបងណោះតោះឥឡូវយើងចាប់ផ្ដើមសំណួរទី34ដល់សំណួរ33និង34គេឲ្យយើងធ្វើអីដែរមកយើងមើលបន្តិចមកចាមកមើលបន្តិចទៅចានេះមិនសិននេះដៃខ្លីទេតែវាខ្ពស់ចាតើឥឡូវយើងមើល다음을 읽고 질문에 답하십시오. 답하시오. 자.
ចឹងគេឲ្យយើងអានអត្ថបទឲ្យឆ្លើយនឹងសមនួចឹងអត្ថបទមួយណានេះអត្ថបទមួយនេះអ្នកនរគ្នាណាចាចូលបិចនេះខ្លាចវវបែកកញ្ចក់ទូតតោះអញ្ចឹងនេះគឺជាអត្ថបទគឺសំណួរគេមានសំណួរ2សំណួរជាប់គ្នាតែម្ដងលេខ34ហើយនិងលេខ33ហើយនិង34អ្នកនរគ្នាតោះឥឡូវយើងមើលទាំងអស់គ្នាអ្នកនៅក្នុងមើលនៅក្នុងកាឡាយអាចមើលនៅក្នុងកញ្ចក់នេះបានណាតោះឥឡូវយើងមើល Kiok E Kari Kinen កតសឿនបរស៊ីនីកាអញ្ចឹងមានន័យថានៅក្នុងគីយ៉កនេះតាក្នុងគីយ៉កនេះគឺសំដៅទៅលើចាចង្អុលបង្ហាញទៅលើអ្វីសំដៅទៅលើចម្លើយមួយណាចម្លើយលេខ1លេខ2លេខ3ឬក៏លេខ4អញ្ចឹងយើងយកចម្លើយលេខ1លេខ2លេខ3លេខ4ហ្នឹងចាយើងយកមកដាក់នៅកន្លែងនេះចាអញ្ចឹងយើងអាចសាកយកមកដាក់មួយតើត្រឹមទៅនៅកន្លែងហ្នឹងអត់ដើម្បីយកមកសាកយកមកដាក់អ្នកនរគ្នាតើអានអត្ថបទដែរណាចាតើអានអត្ថបទដែរបានអាចយកចម្លើយទាំងអស់ហ្នឹងយកមកដាក់នៅកន្លែងនេះបានបងយូរ៉ាខ្ញុំចង់រៀនដែរចាមកបងរៀនទាំងអស់គ្នាចូលរួមឆ្លើយទាំងអស់គ្នាណាបងណាតោះឥឡូវយើងមើលបដើណាតោះឥឡូវគ្រូអានឲ្យស្ដាប់បន្តិចចាតោះអាននឹងក្រោមចេះបានមើលឃើញនៅអ្នកនរគ្នាអ៊ីប៉ុនជូអ៊ីលយូអ៊ីរឿនណាំខនសេញអ៊ីលអ៊ីមឌីដាtrờiគ្រូđểអានតាក់ក្រេសឆនឿនអចេអៃហាកូផេកកចមេ선물을 사러 갔습니다. 백화점에 사람들이 정말 많았습니다. 남편은 파란색을 좋아합니다. 그래서 저는 파란색 넥타이를 샀습니다. 네, 앞에 mới khơi nhọn. Chà mới khơi nó chà. 남편이 기억 nè, chà 기억 đại dương rứ nắng 기억 y gọt xứ. Chà phạt tư nhón 아주 좋아할 겁니다. 자, 집에 와서 아이하고 생일 축하 카드도 썼습니다. 오케이, 장 chụp lại lịch bán tí 1 생일, tí 2 카드, 자, tí 3 necktie, nhưng con necktie nó có bạch cò, 자, tí 4 백화점, 자, sao tùm nơm, chẳng chụp lại lịch bảo mán, 자, khi giọt nắng sầm đau từ lỡ mùi nè. Bây giờ ăn ăn tập bọt nâng hái, dân try nâng sầm núa ăn tập bọt, đây khang lơ nâng, chân lại dân bơ ruom tầng óc nía, 자. វាគឺរេដែលយងខ្វះខាត់ធឿនកតសឿនបរសិនីកាអញ្ចឹងតែអត្ថបទខាងលើហ្នឹងចាមានអត្ថន័យឬក៏ចំណុចសំខាន់មួយណាដែរអូយប្រឡងរួចហើយមិញអំបិលហើយអ្នកគ្រូអញប្រឡងលឿនមែនបងចាប្រឡងថ្ងៃហ្នឹងមែនអូប្រឡងថ្ងៃហ្នឹងចេញអត្ថបទហ្នឹងមែនបងអូឃើញទេតែបើរៀនមួយជីមនីមុនហ្នឹងបន្តិចទៀតធ្វើប្រឡងជាប់ហ្មងចាតោះឥឡូវយើងមើលទៅមិនអីទេឲ្យយើងដឹងថាពេលដែលយើងប្រឡងហើយយើងចេញចម្លើយបែបណាណោះឲ្យយើងដឹងខ្លួនឯងណាតោះអ៊ីល저는 일요일에 선물을 살 겁니다. ថ្ងៃអាទិត្យខ្ញុំនឹងទិញចាកាដូទី4ទី2គេថាម៉េច남편한테 파란 넥타이를 줄 겁니다. នឹងជូនកាដូចានឹងជូនជូដានឹងជូនឬក៏ឲ្យកាដូចាឲ្យកបាត់កចា paranset ពណ៌អីដែរអ្នកនរគ្នា paranset ចាបងសុកមានចាសួស្ដីអ្នកគ្រូចា paranset ពណ៌អីអ្នកនរគ្នា paranset ចា paranset ពណ៌អី paranset ចាខ្ញុំនឹងជូនកាដូចាកវ៉ាត់កទៅប្តីចាទី3 Channel OJ 5,500 백화점에 갔습니다 កាលពីម្សិលមិញខ្ញុំបានទៅចាផ្សារទំនើប 백화점 ជាមួយនឹងប្តីទី4ចាឯនឹង저에게 축하 카드를 써주었습니다 ចាកូនខ្ញុំណាចាកូនខ្ញុំគឺបានសរសេរគេសរសេរពាក្យជូនពរកាតជូនពរថ្ងៃកំណើតហ្នឹងមកកាន់ខ្ញុំអូខេចឹងចម្លើយយើងឬផងណាបងប្អូនតាចម្លើយទីម៉ានឃើញមិញដូចមានអ្នកខមមិនចម្លើយមិញសិនស្នីមមើលអត់ទាន់មិញណាគេមិញតាណាបាត់ហើយខមមិនចម្លើយលុបចម្លើយបាត់ហើយអ្នកនរគ្នានៅហីចាសួស្ដីអ្នកគ្រូចូលរៀនយឺតបន្តិចហើយអូខេបងមុននេះមកជើងចាប់ផ្ដើមទៅចូលដល់សំណួរទី1ទេតែអត់ទាន់ដល់ចូលសំណួរទី2ទេអ្នកនរគ្នាណាតោះឥឡូវយើងមើលអត្ថបទយើងទាំងអស់គ្នាអ៊ីប៉ុនជូខឹមយុយរឿនចាច្រឡំខឹមយុយអ៊ីលយុយអ៊ីប៉ុនជូអ៊ីលយុយរឿន남편 생일입니다អញ្ចឹងថ្ងៃសប្តាហ៍នេះថ្ងៃអាទិត្យគឺថ្ងៃកំណើតប្តីចាថ្ងៃកំណើតស្វាមីចាថ្ងៃកំណើតប្តីអ្នកនរគ្នាណាចាគឺរ៉េសដូច្នេះហើយឆនឿនអចេអៃហាកូផេកខ្វាចមេសនមូឬសារ៉ខាសិនឌីដាសារ៉ខាសិនឌីដារខាតាមានន័យថាទៅណាទៅផេកខ្វាចំហ្នឹងដើម្បីទិញចាកាដូចាកាដូឲ្យប្តីហ្នឹងថ្ងៃខួបកំណើតជាមួយនឹង
កូនចាជាមួយនឹងកូនចាផែខ្វាចមេ Saram Thurin ឆុងមកម៉ាណាសិនឌីដាចាអ៊ំឆុងម៉ាណៃអូចាអញ្ចឹងនៅឯផ្សារទំនើបហ្នឹងគឺមានមនុស្សម្នាជាច្រើនចាច្រើនណាស់ចាណាំប្រនឿន Paran Cycle ជ្រាមឌីដា Paran Cycle ពណ៌អីអ្នកនរគ្នាចាពណ៌អី Paran Cycle មក Paran Cycle ពណ៌អីគេអ្នកនរគ្នាស្គាល់ Paran Cycle ពណ៌អីអត់ចាប្តីខ្ញុំគឺចូលចិត្តចាពណ៌ Paran Cycle ឲ្យអ្នកនរគ្នាបកខ្លួនឯងចា Paran Cycle គឺរ៉េសឆោន Paran Cycle necktie ក្បាត់កដូច្នេះហើយខ្ញុំក៏មិនចាក៏បានទិញចាក្បាត់កពណ៌ Paran Cycle ចាណាំប្រនេះចុចគាត់ស៊ឺផាត់ទឺញ៉ានបើសិនជាប្តីខ្ញុំបានចុចអាហ្នឹងចាបានស្អីគេអាហ្នឹងចាជ្រាហើយកំនីដាប្រហែលជានឹងចូលចិត្តហើយចាបើសិនជាទទួលបានចាចុចហ្នឹងជីបេវ៉ាសអៃហាកូសេញិលខាត់គឺសេញិលជូខាខាត់គឺតោសសនីដាស៊ឺដាចាពេលមកដល់ផ្ទះចាខ្ញុំហើយនឹងកូនហ្នឹងគឺធ្វើឲ្យគេក៏បានសរសេរចាកាតជូនពរឲ្យចាឲ្យប្តីអូខេអូ Paran Cycle ពណ៌ខៀវបងយូរ៉ាអរគុណច្រើនបងចាតោះយើងចាប់ដើមឆ្លើយសំណួរអូមានបងខ្លះចាលេខអ្នកនរគ្នាឆ្លើយសំណួរជួយដាក់លេខដូចគ្នាយើងមកណាចាដូចបងប្អូនផ្សេងទៀតមកចាមានន័យថា33ចម្លើយលេខប្រមាណ33ចម្លើយលេខ1ដាក់លេខ1 33ចម្លើយលេខ2ដាក់លេខ2តទៅទៀត34ចម្លើយលេខម៉ានយើងដាក់លេខប៉ុណ្ណឹងមកដើម្បីកុំឲ្យច្រឡំគ្នាបើយើងខមមិនតែលេខ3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 អញ្ចឹងខ្លាចច្រឡំអ្នកនរគ្នាឬក៏ខមមិនជាប់គ្នាក៏បានដែរគេថាលេខ1លេខ3អីចឹងទៅអញ្ចឹងខ្ញុំដឹងថាចម្លើយលេខ1ចម្លើយលេខ3អញ្ចឹងណាអូខេបងប្អូនចាប់ដើមតោះសំណួរដំបូងរៀងស្រួលបន្តិចណាស្រួលបន្តិចអូយបងពេញមកនេះលេខ2ហ្នឹងលំហាត់លេខម៉ានបងលេខ2ហ្នឹងលេខ33ឬ34បងវ៉ាន់ឌីបងចាបងសូឡូ33មានន័យថាចម្លើយលេខ33ក៏លេខ3ចម្លើយលេខ34ក៏លេខ3អញ្ចឹងមែនបងចាបងមានចាបងសុកមានលេខ3មានន័យថាមួយណាខ្ញុំលេខ3ហ្នឹងនេះលំហាត់មាន2ណាចាលេខ33មួយហើយនឹងលេខ34មួយបងចាអូខេចាអូដូចបងចិត្តថាលេខ33លេខ3អូខេប៉ូសូឡូ33លេខ1 34លេខ3ចាបងចាបងតង់3 2អញ្ចឹងមានចម្លើយលេខ3ចម្លើយលេខ2ណោះអូខេណែគុំមកអើយរ៉ាវូនណែគុំមកស្នីដាតោះចង់តាពឿនប្រវោចចចង់បើចម្លើយត្រូវអត់ចង់បើចម្លើយតោះចាប់ដើមតែងចាអូខេ Paran Cycle necktie ឬសាស្ត្រអូក្រេសណាំប្រនេះណែ Paran Cycle necktie ឬជ្រោះហើយកំនីដាប្រឡងរួចម៉េងអំបិលអូមែនហ៎បងអូយស្រាយបើសិនជាសន្តិនិមចាបរៀនឲ្យលឿនកាលពីសប្តាហ៍មុនប្រហែលជានឹងចានឹងអាចត្រូវប៉ុន្តែត្រូវហ៎បងសុជាតិត្រូវអត់បើសិនជាចេញប្រឡងអត្ថបទហ្នឹងចេញហ៎ចានិយាយស្ដាយមែនតើណាបងចាបើសិនជាប្រឡងសប្តាហ៍ក្រោយអីត្រូវបងបានបន្ទុកនេះពេញចាព្រោះអីមួយសំណួរនេះគឺរំហាត់តតែ2ណោះតោះលេខ3ចាសំណួរចុងក្រោយសំណួរលេខ34តើអត្ថបទនេះនិយាយអំពីអ្វីចាគឺចម្លើយលេខ2អូបងសុកចាបងគិនសុកចម្លើយលេខ34លេខ2ពិតជាត្រឹមត្រូវបងស៊ីមសារុន necktie ចា necktie ហ្នឹងបកថាក្បាត់កបងណាចា necktie ក្បាត់កបងសុកមាន33លេខ3ចាអូត្រឹមត្រូវបងចាលេខ3លេខ4បងកូបែលបងកូនបែលចម្លើយលេខ34គឺចម្លើយលេខ2ណាបងណាដែលចូលរួមអបអរសាទរចូលរួមអបអរសាទរសម្រាប់បងដែលឆ្លើយចម្លើយត្រូវហើយនៅក៏ចូលរួមសោកស្ដាយសម្រាប់បងដែលឆ្លើយចម្លើយដែលខុសតោះឥឡូវយើងនៅមានសំណួរមួយទៀតតោះទៅសំណួរមួយទៀតទាំងអស់គ្នាចាទៅសំណួរមួយទៀតទាំងអស់គ្នាចាសំណួរលេខ35និង36ចាអូបងជីវ័នកម្ពុជាអូខេតែចូលដល់សំណួរលេខ35ទាំងអស់គ្នាខាត់ឈីព្រុលកែអូគេឲ្យយើងធ្វើអីថើមគឺរីលកូឈិលម៉ូណេថាផាស៊ីអូ
ចឹងគេឲ្យយើងអានអត្ថបទហើយឆ្លើយនឹងសំណួរទាំងអស់គ្នាអូយបងជាមានខុសមួយណាបងណោះស្ដាយចាអូខេទី35គេសួរអំពីអ្វី35អារ៉េគឺរ៉េនិយមquáខាត់ធឹនក៏សឿនតើអត្ថបទខាងក្រោមនេះនិយាយអំពីអ្វីចានេះអត្ថបទនេះនិយាយអំពីអ្វីឥឡូវយើងមុននឹងអានអត្ថបទយើងមើលសំណួរបន្តិចណាចាយើងមើលចម្លើយគេលេខ1លេខ2លេខ3គេសួរថាម៉េចទី1 il អ្នកនរគ្នានៅផ្ទះអានទាំងអស់គ្នាដែរណាដើម្បីអីដើម្បីឲ្យឆាប់ចេះដើម្បីឲ្យមាត់របស់យើងនឹងវាល្អិលចាបើសិនជាយើងអត់អានខ្សឹបក្នុងពោះឬក៏យើងអត់អានបញ្ចេញគេហៅថាខ្យល់តាមមាត់ទេធ្វើឲ្យមាត់យើងរឹងអញ្ចឹងការនិយាយភាសាកូរ៉េអ្នកទាំងអស់គ្នាក៏រឹងមាត់ដែរដូចភាសាខ្មែរអញ្ចឹងអញ្ចឹងបានកូនដែលទៅតែកើតអីម៉ែអូតែจะបរៀនឲ្យហៅម៉ាក់ហៅប៉ាអីដើម្បីឲ្យគ្នានឹងឆាប់ចាទុនមាត់រអិលមាត់ចងចាំមាត់ឲ្យវាមាត់យើងនឹងដូច reflect ទៅអញ្ចឹងណាអ្នកនរគ្នាចាទី1ចាឆនឿនខំគីខលីលតេកាបានសិនីដាចាខំគីចាឥឡូវហ្នឹងសំស៊ីនីមកំពុងតែចាផ្ដាសាយចាខំគីខលីលតេកាបានសិនីដាចាអញ្ចឹងគឺកើតផ្ដាសាយហ្នឹងគឺច្រើនណាស់អញ្ចឹងមានន័យថាឧស្សាហ៍កើតផ្ដាសាយចាអាសាកើតជំងឺផ្ដាសាយណាចាChonen dal mada achim ilchik iron nam nat iron nam nida ចាខ្ញុំក្រោកចាក្រោកពីគេងចាលឿនជារៀងរាល់ព្រឹកចា Chonen apuro be លូនទុងលហើយកំនីដាចា apuro ចាថ្ងៃខាងមុខចាឬក៏ពេលទៅមុខទៀតចាឬក៏ពេលក្រោយចាមានថាថ្ងៃខាងមុខទៀតគឺខ្ញុំនឹងចានឹងហាត់ប្រាណជារៀងរាល់ថ្ងៃមេលទី4Channel televisional ពូនគាត់សឺស៊ីរ៉ាំឌីដាខ្ញុំមិនចូលចិត្តការមើលទូរទស្សន៍ទេចាអ្នកអរគ្នាចូលចិត្តមើលទូរទស្សន៍អត់ឬក៏ចូលចិត្តមើលទូរស័ព្ទជាងអូខេឥឡូវយើងអានអត្ថបទទាំងអស់គ្នាខាត់ជីឬក៏ព្រុលកែអូចា Channel រូនតុងហានឹងគាត់សឺស៊ីរ៉ាំឌីដាខ្ញុំអត់ចូលចិត្តចាហាត់ប្រាណទេគឺរីកូបេលនឹកកែកាជី televisional ផាសអាឈីមេអ៊ីរ៉នណានឹងគាត់ស៊ីបាននេះហ៊ីមធឹមឌីដាចាហើយចាហើយចាគេងយឹតជារៀងរាល់ថ្ងៃចាtelevisional ផាសអាឈីមេដេមានហាគេងយឹតជារៀងរាល់ថ្ងៃហើយមើលទូរទស្សន៍ក្រោកពីគេងមកមិនចាគឺមានការហត់អស់កម្លាំងខ្លាំងមែនតែម្ដងចាចឹងមើលទូរទស្សន៍ហើយក្រោកពីគេងយឹតទៀតគឺរេសហាំងសាំងពីកូនហាកូខំគីតូឆាជូខលីមនីដាដូច្នេះហើយចាតែងតែមិនតែងតែអស់កម្លាំងហើយចាឧស្សាហ៍ផ្ដាសាយទៀតចាអ៊ីជេពុថចាអ៊ីជេពុថចាប់ពីឥឡូវហ្នឹងទៅចាឆនឿនខនកាំងលវីហេសេងវ៉ាល់សឹកគួនផាគុលកំនីដាចាចាប់ពីថ្ងៃនេះហ្នឹងទៅចាចាប់ពីពេលនេះទៅចាដើម្បីសុខភាពល្អហ្នឹងគឺយើងត្រូវតែផ្លាស់ប្ដូរទុំលាប់ការរស់នៅបនចដំបងអ៊ីលជិកឆាកូចឹងដំបងត្រូវតែគេងលឿនចាត្រូវតែចូលគេងឲ្យបានលឿនតមកទៀតអ៊ីលជិកអ៊ីរ៉នណាល់កំនីដាហើយនឹងក្រោកពីគេងលឿនឬក៏ឆាប់ខាកូនក៏កូនស៊ឿនខរខាសចាខរសថាឌីកូអ៊ីលជុយរ៉េធូប៉ុនអ៊ីសាំងអ៊ុនទុងលហើយកំនីដាចាអញ្ចឹងខាកូនកូនចាខាកាប់តាអីគេខាកាប់តាយឺតណោះអញ្ចឹងមានន័យថាគឺដើរកន្លែងផ្ទះចិត្តផ្ទះណាចាដើរកន្លែងចិត្តផ្ទះហើយក្នុងមួយសប្តាហ៍អ៊ីលជូអ៊ីលក្នុងមួយសប្តាហ៍ធូប៉ុនអ៊ីសាំងមានន័យថាលើចឹងខាងក្រោមវិញចាអ៊ីហាចាធូប៉ុនអ៊ីសាំងអ៊ុនទុងហើយកអេចឹងមានន័យថាក្នុងមួយសប្តាហ៍ចាត្រូវតែម៉េចចានឹងហាត់ប្រាណឲ្យបាន2ដងឡើងទៅអូខេចឹងយើងរៀនឆ្លើយចម្លើយទាំងអស់គ្នាដល់អ្នកនរគ្នាចាប់ផ្ដើមឆ្លើយឲ្យលឿនមកណាចាតោះតាមស៊ីនីមនឹងមើលចាប់ដើមមើលហើយបងលីសាចម្លើយលេខ1បងកៅសូវ៉ាតចម្លើយលេខ1ចាបងចន្ទថាលេខ1ចាបងគុនបែលចម្លើយលេខ1ចាបងចានកុសលចម្លើយលេខ3បងជេមីនចម្លើយលេខ3អូខេអញ្ចឹងមានលេខ3និងលេខ1ចាអញ្ចឹងមានអ្នកខ្លះគាត់ឆ្លើយលេខ1អ្នកខ្លះក៏យកលេខ3ចាលេខ1ឆនឿនខំគីខលីលតេកាម៉ាន់ស៊ីនីដាលេខ3ឆនឿនអាពូរ៉ូបេលូនតុងហាកំនីដាចាអាពូរ៉ូយ៉ារ៉ពុនអាពូរ៉ូយល់ឈីមីគងវ៉ាហាស៊ីបឈូអូខេមករៀនឆ្លើយសំណួរទាំងអស់គ្នាចាអូខេបងថេតសុំ
thế sao mấy à bong chụp lại lịch bấy bóng đá cái chụp lại lịch muối à ok chân xanh thì đi mơ tới đây chỉ khơi miền lịch muối hay năng lịch 7 chà chân lịch phí hay năng lịch buôn ngặt miền tề nó chà miền chụp lại lịch muối năng lịch 7 tràn thì ok tao miền bong bóng xây tiết à miền bong bóng xây tiết đi hay nở nè bong không hiếm chụp lại lịch 7 chà mong lịch 7 bong bún thái bong ở bún thắt thái chụp lại lịch muối bong môn ý chụp lại lịch 7 chà bong côn khai chụp lại lịch muối chà ui đừng lịch muối cái lịch 7 đi ra cái này bay nè kêu ô bong côn khai lịch muối ok đang chụp lại lịch muối cái lịch 7 này là lâu chụp lại miền tập bia cây lô màu miền tờ lịch muối bia lịch muối hay năng lịch 7 ở đây chụp lại đang chụp lại mùi na nè ok là xong xin đi prap chà prap chụp nói bị xe mùi nè kia nè chụp nói bị xe hăng sang thì con hà cố khăm kỳ tô chá chú khó lim đi đà chà hăng sang chà tay tayอย่างmấy chà tay té cầm lăng chà cầm lăng hơi ụ xa đa sai chỉ nhật nhua nè chân kìa vậy tha tập bọt kia nó kìa vậy chân chà tha xa đa sai em ha ụ xa cầm lăng á miền ấy dạ cầm lăng hơi xa đa sai chỉ nhật nhua chà 저는 앞으로 매일 운동을 할 겁니다. 오, 자,បងសារ៉ុនណោះចាខ្ជិលនិយាយអីទាំងអស់អញ្ចឹងទៅសេជាអត្ថបទយកទៅសេជាសំដួលយកតែម្ដងអូខេនេះចាយើងឃើញប៉ុណ្ណឹងហើយយើងរកចម្លើយមកត្រូវទៀតហ៎ណែអ្នកនរគ្នាយើងចាប់ដើមមកចម្លើយទាំងអស់គ្នាយេចម្លើយគឺចម្លើយលេខ1ចាចម្លើយគឺចម្លើយលេខ1អ្នកនរគ្នាណាមូលហេតុអីបានចម្លើយលេខ1នេះថនស៊ីញីមដាក់ចំណុចសំខាន់ឲ្យអ្នកនរគ្នាមើលហើយចាអញ្ចឹងចម្លើយគឺចម្លើយលេខ1ចាហាំងសាំងភីកូនហេអូហាំងសាំងភីកូនហាគូខំគីតូឆាជូខលយោចាអញ្ចឹងគឺឧស្សាហ៍ផ្ដាសាយជាញឹកញាប់ចាអស់កម្លាំងហើយឧស្សាហ៍ផ្ដាសាយទៀតអញ្ចឹងគឺមិនឆនឿនខំគីខលីលតែកាមិនណៃអូចឹងមានថាពេលខ្ញុំឧស្សាហ៍ផ្ដាសាយជាញឹកញាប់មានថាការផ្ដាសាយហ្នឹងគឺវារៀងច្រើនរៀងញឹកញាប់ចឹងចម្លើយលេខ1យេបងវ៉ានីខុសបានសម្រេចចាអ្នកនរគ្នាខុសក៏យើងសប្បាយត្រូវក៏យើងសប្បាយណាអូខេតើសំណួរទី36ចាសំណួរទី36គឺអត្ថបទនឹងដូចគ្នាចាអូ36ដល់អត់មានទេណាអ្នកនរគ្នាអូខេនេះ36ចា36ចាអញ្ចឹងលេខ36គេឲ្យយើងអានអត្ថបទឲ្យឆ្លើយសំណួរនឹងដូចគ្នាអ្នកនរគ្នាណាចាយេបងកូលវែលយេបងចាអ្នកនរគ្នាជួយ share ឲ្យសំសនីម្នាក់មួយផងដើម្បីលើកទឹកចិត្តគ្រូចាបងវ៉ាន់ឌីក៏ share ឲ្យអរគុណច្រើនបងចាបងសុងសិតចាអូយខុសទៀតខ្ញុំអូយបងកូនខ្មែរគាត់ត្រូវយេបងមនីមិនខុសចឹងបងសវណ្ណមនីចាបងមនីអូខេឥឡូវយើងមើលអ្នកនរគ្នាចាពាក្យនេះយើងអានថាតាកែវចាតាកែវហ្នឹងគឺតាកែវស្រុកកំណើតសំស៊ីនីមចាអ្នកនរគ្នាអត់ទាន់ស្គាល់ស្រុកកំណើតសំស៊ីនីមអីណែអាចមើលអត្ថបទនឹងបានតើអត្ថបទហ្នឹងនិយាយអំពីអីតើឥឡូវយើងមើលទាំងអស់គ្នាចាយើងអានទាំងអស់គ្នាចាឥឡូវយើងចាប់ដើមអានលើសំស៊ីនីមក៏អានដែរអ្នកនរគ្នារៀនអានទាំងអស់គ្នាមកណាឆាប់ឆេខូយ៉ាងងើនកម្ពុជាតាកែវនីដាចាស្រុកកំណើតរបស់ខ្ញុំគឺនៅតាកែវប្រទេសកម្ពុជាចាហាន់ពូក្វោអូរីខូយ៉ាងងើនចាអូរីខូយ៉ាងហ្នឹងមានន័យថាសំដៅទៅលើស្រុកកំណើតប្រទេសរបស់យើងណាអ្នកនរគ្នាចាអញ្ចឹងប្រទេសកូរ៉េហើយនឹងស្រុកកំណើតរបស់យើងហ្នឹងនៅស៊ីកាម៉ានីថារឹមនីដាចាអញ្ចឹងគឺខុសគ្នាចាសេតនភាពឬក៏នេះខុសគ្នាអ្នកនរគ្នាណាចាតមកទៀតហាន់ Google ឆាកេចរីសសខេចលម៉ាដានៅស៊ីកាផាគុំនីដាចាអូខេអញ្ចឹងអាកាសធាតុចានៅក្នុងនៅប្រទេសកូរ៉េគឺមានចារដូវ4រដូវចាហើយ4រដូវហ្នឹងចាអាកាសធាតុគឺខុសគ្នាមានន័យថាបដូរខុសគ្នា4រដូវហ្នឹងណាហាជីម៉ាន់ប៉ុន្តែហាជីម៉ាន់ប៉ុន្តែតាកែវនឿនចាតាកែវណាគឺថាតាកែវអត់
ta kéo nên pi cao ổ nên ta kéo nên pi cao ổ nên u kỳ quá pi cao ô chi ăn nên còn kỳ cái nỉ đà chả chẳng nơi ta cao nắng kia mình giấy thá chả pe để plieng chả đâu pe để plieng rồi đâu plieng nắng kia hao thá ok bây giờ bọn một khai tha rồi đâu vào xa nhỏ kia nè chả hai nâng thì ca ô chi ăn này ô chi ăn nên cái trò đơn còn kia đảo cô hiểu chả chẳng rồi đâu đây admin plieng máu kia hao thá rồi đầu prang chẳng được mai dân cứ miền rồi đầu pi cứ rồi đầu prang nâng rồi đầu vỡ xa rồi đầu vào xa dân vậy tha u kỳ rồi đầu prang dân vậy tha khon kỳ chạm biển nâng chẳng hỏi cái chạy pi pi đây cái số ta và tên này ai miền rồi đầu vào mán chả chứ nhưng ai prap cái thá chả thu kê cho đi ít soi ở miền ấy khác miền u kỳ quá khon kỳ chả chẳng miền rồi đầu vào xa hay nâng rồi đầu prangคือดีโก้จะหายอิลยอนแน่แน่จะแน่แน่มวยชั้นปิ่นอิลยอนแน่แน่ยอรึมชอร้อมทับสนิดาโอ้ยกระดาวโดดระเดากระดาวจังจ้าจังมีในทางเดินระเดากระดาวนึกปฏิกระเรกระดาวไม่นึกไม้กระดาวเลือดนึงเนี่ยฮันกูเกินจ้านึกนึงปฏิกระเรจ้าเขียวเร่นาลชิกาชุบโก้นุนโตมานิอมดิดานึกนึงปฏิกระเรระเดาเขียวระไอเก๋ระเดาตะแจะคือเมียนจ้าคือเมียนเปลือกแหลกจ้ามหายต่างเจียคลังชอนเอิญฮันคูเกว่าซ้อนุนนื้อชอมพัสนิดานุ่นเป็นเพลเยอะเนี่ยนะจานนุ่นคือเปลือกในขนมนี้ยังบอกถับเปลือกนะอามีบอกถับเพลเตขยำหมกดอลปะเตกเรคือบ้านเคยเปลือกเลิกดอมบงจ้าเถยอย่างออกเนี้ยเดี๋ยวยังนึกไม่ยังở đây mình pro lên thời đó bây giờเราcái đấy dân ban khơi pro lực đồng bốn nữa bạch đái bây giờ khơi đồng bốn nha nuni onen nal khai chụp thử ra cô đun saramel bắn từ cô đun sầu tô hết nida đun sầu nha đun sầu chẳng bên này than lên cục pro lắm nè ở đây là bây giờ pro sẽ màu dùng put chị đông mặt này lên nha dân cục này tụi mình tụi nó kẻ than đun xá nhaต่อมาเตี้ยนุนซารัมจ้านุนซารัมนั่นคือยืนเฟ้อมาดูปลาเหรอมาดูตะกอเนี่ยเขาเนี่ยยืนปูดเยยบึงปมปลาปมไอปูดมาเฟ้อชีมาดูชีตกตาชีสัตว์ชีไอ้นั่นก็หาทานนุนซารัมจ้าจังเนเปเดลแผลปลาคือขยมหมายใต้คือขยมบานเฟ้อนุนซารัมนั่งจ้ามาดูตะกอหรือกับปลามาดูเฟ้อแต่ปลานั่งหายนั่งเลี้ยงจ้าเลงกุปรลจมวยนังกรมครูซาอาจูก็สนิดาจ้าปัจเจียสบายครั้งแน่จ้าที่มวยเชคุยเงินโอเคว่าขอนกี่ก็สนิดาสรุปกับนาดอกบอกย้อมคือเมียนจ้าระเดาปรางนึงระเดาวะซาเดาซาติปีฮันกูเกิลเชคุยหาโก้นาชิกาพิซึทำนิดาพิซึทาดาโดยจ้าสระเดียงจังเดาสรุปกับนาบอกย้อมคือเสียงจมวยนังประเทศกเรที่ใบเชคุยยังไอซอเขียวเรดุนซาราเมลบันดรอสนีดาจ้าจังย้อมบานไอเก็บบานเฟิร์นดุนซารัมจ้าเนื้อไอเขียวเนื้อไอเดือดรงเงี้ยเนื้อสกกับนาระบอกย้อมตีเบย์ตีบุญเชคุยยังเงินเขียวเรชุกกูเชคุยยังเงินรับไอบานนะสนุกเชคุยยังเงินเนื้อสกกับนาระบอกย้อมเขียวจ้าระเดือตระเจาะระเดือรงเงี้ยนั้นจ้าชุกกูดุนโตมานี้ดิดาคือโรงเรียนหายและเปิดครั้งแทนเตียนจ้ะจังจำไรดิแม่เนี่ยที่ใช้มาตาอันอดนี่ในยัยอมปีบุยน่ะบอกไปเป็นนั่งบ้านเหรอจ้ะโยนชบ้าเหรโยนชบ้าเหรอเป็นนั่งช่องตาเปิ้มยัดปอนิมนิกายาราปนปาลีขับจังเฮชูชิปชิโอได้จำไรรีบประมาณส่งคอมเมนต์จำไรอาบานตรำเตอมายังซ้อมสนิมจับดามือนะ30 มวยจ้าเบอร์ปี30 มวยม้าบองจันท้าเล็กมวยบองซาวัดเล็กมวยบองเป็ดวัตนะเล็กมวยบองคนบ้าเล็กใบคนบองกระซ้อเล็กมวยสุวรรณวันนี้เล็กมวยคนบ้าเล็กใบไว้nha bọn
Panda KX ចាលេខ1កូនបាយលេខ3ដដែលចាបងឆៃសេរីពលអញ្ចឹងឯងបងចាចម្លើយលេខ1ចាឆុងតាពឿនអ៊ីលប៉ននីមនីដាគីមហួយ KPC ចាគីមហួយកំពតដែរបងលេខ1បងស៊ីណាតលេខ1បងចន្ទថាបងវុធាលេខ1សងសារុនឆេគូយ៉ាងងឿនអ៊ូគីវ៉ាខនគីសនីដាអូខេចម្លើយលេខចាលេខ1ចាប់បងកូនបាយលេខ1វិញណាបងដូរចម្លើយលេខ1វិញបងកូនបាយយកមួយណាប៉ិតប្រកាសបងលេខ3លេខ1លេខ3បងចាបងកូនខ្មែរខ្ញុំឆ្លើយមុនគេលេខ1អូខ្ញុំឆ្លើយមិនលេខ1ណោះអូខេបងវឌ្ឍនៈលេខ1អ្នកគ្រូបង្រៀននៅកូរ៉េមែនចាបងបង្រៀននៅកូរ៉េអញ្ចឹងមើលតាម LINE បានណាបងណាជារៀងរាល់ថ្ងៃសៅរ៍គឺខ្ញុំបង្រៀនវគ្គចាវគ្គវិទ្យាសាស្ត្រសាចនប្រចាំការណាបងប្អូនចាបងច័ន្ទរិទ្ធមួយត្រូវអត់អ្នកគ្រូចាចាំឆ្លើយសិនមកច្បាស់ដូចបាត់ភ្លើងចាងាយភ្លើងអ្នកនរគ្នាបើភ្លើងដាក់មកអំពេមកវល់លេគេហៅភ្លើងមកវល់ណាចាដាក់មកគ្រាប់អត់បានទេអ្នកនរគ្នាត14 5គ្រាប់គ្រប់ទឹះមកនៅបានភ្លឺអត់ច្បាស់ចាខុសបាត់ហើយអ្នកគ្រូកូនបែបខ្ញុំមានតាន់បាននេះណាបងមានតាន់បានប្រកាសចម្លើយណាបងកំពុងឆ្នាំងកំពុងឆ្នាំងបងចាប់ដាក់ KP កំពុង KP កំពតអីបងសវណ្ណរិនចាបងលេខ1ចាអូខេតោះចម្លើយលេខម៉ានយើងមើលទាំងអស់គ្នាចាមានអ្នកនៅតកៅអត់មានអ្នកនៅតកៅបានឆ្លើយចម្លើយបានត្រូវលឿនចាមានអ្នកនៅតកៅហ៎លេខ1ទៅយល់លេខ1ទៅយល់បងចាខ្ញុំយកចម្លើយដែលត្រូវអូខេយកចម្លើយមួយណាដែលត្រូវបងសៀមហុតបងសៀមហុតហើយបងសរុនគាត់ថាឆេខូយ៉ាងងឿនអ៊ូគីវ៉ាខនគីកាអ៊ីសនីដាខនគីវ៉ាអ៊ូគីនីដាអូខេតោះដែរអ្នកនរគ្នានេះគឺជាចាគឺជាចំណុចសំខាន់ដែលអ្នកទាំងអស់គ្នាត្រូវតែមើលចានេះថាម៉េចចាអ៊ូគីវ៉ាភីកាអូជីអានឺនខនគីស្នីដាចាអញ្ចឹងចម្លើយដែលយើងត្រូវរើសគឺចម្លើយលេខម៉ានយើងមើលដែរចម្លើយគឺចម្លើយលេខ1ចាបងជីវ័នអត់មានមិនបានអត់មានយ៉ាងបងជីវ័នចាចង់និយាយថាអត់មានអ្នកនៅតកៅចប់អ្នកនរគ្នាចាសប្តាហ៍នេះដូចបាត់អ្នកតកៅឈឹងអញ្ចឹងអ្នកនរគ្នាចាចាបងគីមបូនតុងចាបងតុងលេខ1អូខេត្រឹមត្រូវអបអរសាទរសម្រាប់អ្នកឆ្លើយចម្លើយដែលត្រឹមត្រូវគឺចម្លើយលេខ1ឆេខូយ៉ាងងឿនអ៊ូគីវ៉ាខនគីកាអ៊ីស្នីដាអញ្ចឹងស្រុកកំណើតរបស់ខ្ញុំគឺមានចាគឺមានរដូវប្រាំងនិងរដូវវស្សាចាំរដូវប្រាំងភាសាកូរ៉េថាម៉េចរដូវវស្សាភាសាកូរ៉េថាម៉េចទៅហើយណាក៏ចេះបានពីរនឹងដែរអ្នកនរគ្នាណាតិចអត់ដឹងថាប្រទេសខ្លួនឯងមានរដូវចាប្រមាណប្រយ័ត្នចាតោះសំណួរបន្ទាប់រៀងលឿនពេកអត់ឬក៏យូរពេកបើលឿនពេកKP ទេអូខេបងចាបង KP កំពុងឆ្នាំងខ្ញុំនៅតកៅអញ្ចឹងបានឆ្លើយត្រូវសែមបងវឌ្ឍនៈណោះចាខ្ញុំនៅព្រៃវែងបងកូនខ្មែរនៅព្រៃវែងណោះខ្ញុំនៅតកៅដែរអ្នកគ្រូបងគីមស្រៀងនៅតកៅដែរមែនបងចាអញ្ចឹងមិនឆ្លើយត្រូវទេញ៉េតែអ្នកផ្សេងក៏ឆ្លើយត្រូវដែរអ្នកនរគ្នាអញ្ចឹងការឆ្លើយចម្លើយនេះមិនដោតទៅលើអ្នកនៅតកៅអ្នកនៅស៊ីមៀមអ្នកនៅអីមែនទេចាសំខាន់មើលសំណួរឲ្យយល់ទៅឲ្យចេះទៅគឺយើងឆ្លើយត្រូវហើយចាអញ្ចឹងអ្នកនៅណាក៏ឆ្លើយត្រូវដែរឲ្យតែចេះមានតាខ្ញុំអ្នកតកៅហ្នឹងឯងសែមចាមែនណាបងស្រីពុលចាខ្ញុំនៅផ្ទល់បត់និយាយរួមអ្នកតកៅចេញមកច្រើននិយាយមកនៅក្បែរផ្ទះសំសិចនេះហ្មងតែឡើយសំណួរលេខ37ចាលេខ37រៀងវែងបន្តិចប៉ុន្តែយើងមើលឲ្យរៀងយល់បន្តិចបើមិនចឹងទេរៀងផ្លាត់សំណួរប្រយ័ត្នអស់បន្ទុកណាអ្នកនរគ្នាចាដូចមិញណាគេដែលថាទៅប្រឡងហើយអំបិលបងមួយណាចេះនេះបងអីចេះនេះភ្លេចឈ្មោះបាត់ហើយបងខមមិនមកប្រាប់ឲ្យគ្រូម្ដងតោះសំណួរលេខ37គេឲ្យយើងធ្វើអីគេមកយើងមើលបន្តិចមករៀងដូចជាសំណួរអត្តន័យរៀងប្លែកបន្តិចហ៎កន្លែងនេះគេថាម៉េចអារ៉េគឺរ៉េជុងស៊ីមដេយងរ៉ូបាទ
al mặt chân gọt sơn chà al mặt chân gọt sơn ta ắt tập bọt chà hàng crom ắt từ đây trùng sim để dùng chà miền này thá chấm nách sầm khăn đây ắt tập bọt năng cứ chia vậy chà trong sầm đào tha ta ắt tập bọt ní đi dây ông pìa vậy ai đâu chấm nách sầm khăn chà là dân mở phải bỏ tia đó này nè chà pe khăn cái sờ bỏ đấy nó ôi bong sẵn đất con không ai chà lịch pi chụp lái lươn lấy bong chà một cùm toàn bàn án bong nàng nè chà mơ khơi chụp lái cháy mến nó có bài tiếng nhom này nè cùm nó có bài bong này có bài ôi bong con không bong này nè chà bong sẵn đất con khoai và cái cùm toàn bàn án nó lấy con lái chụp lái máu chà ôi có bong thôm cắn cao nè cùm đó nhom cầm bông cắn cao ô chẳng ạ bạn trẻ lại không đây cắn bạch cắn sập phao mau này ở khi cắn bạch cắn sập phao mau mà to tăng lại sầm đuôi một kêu nè tỏ lại dương mưa từ ngọc nía nè ta ăn từ bọn ấy thì dây ông pìa vậy ăn ngọc nía nè ăn bữa kêu phong cái lô kêu ăn không này ngọc nía chịu tạp kêu phong nè chà si chung nghề so ham kê một cừu nhón bù mế chốt khô mặt tô chun có chi ít ta chà chun có chi ít ta là kêu ăn tao ốc món á chả nhom ăn ốc hay chồng nè đừng ngó kia xua tiện nè đây mình chọn ốc chè bọ món ơi lò chiên nó bò mình chắc tay kêu bọ tầm này ai chè cả kêu nè ốc này ốc chè này rồi chả ngon rồi dừng mở chà y đưa nằm nhoi khung hấp chà khung hấp ấy 피유에서 공합이 받은 음식이라고 한다. 예를 들면 돼지 고기와 새우젓, 스쿼비 새우젓, 스쿼라이 자, 새우젓, 네, 새우젓, 예로부터 잘 어울리는 음식으로 유명하다. 자, 새우젓에는 자, 리파제는 자, 지방을 분해해서 기름진 돼지 고기의 소화를 잘 도와주기 때문이다. 공합이 좋은 음식이 같으면 먹으면 맛뿐만 아니라 영양적으로도 서로 도움이 된다. tiếng về tí chứ nè, nhau nè, chà, ơi bon trả giá trong ở bulu bon sân đất con không ai bên gặp thà chặt sai bon. 오케이 1번 음식의 맛도 영양만큼 중요하다. 자, 2번 남녀에 따라 몸에 좋은 음식이 다르다. 자, 3번 지방에 많은 음식은 자, 적당히 먹어야 한다. 새우젓 nhom côn cầm pư. 자, 공합이 만든 음식을 같이 먹는 것이 자, 좋다. Ok, 새우젓 nè, 새우젓 à côn cặp pư, côn cặp pư là dương nhâm ở xuân tê cũng có. Rồi cái nhâm khúc pap ấy cái đã 새우젓 là ngay à, ta côn cặp pư tịch tu gió. Chà, đang cái hao 새우젓. Nè cru. Pe nè cru giấy trong cầm pưng mơ. Pe nè cru giấy trong cầm pưng mũi bon slap đó bon trà. Bon chà bon trà bon trà ya bon trà ya cho lại sầm núi plia bon trà ya ăn miên bạc bulu bon con khmái nè bon. Ok bon trà ya du lịch buồn mình bon con bon sần đất con khmái du lịch man mình bon sần đất con khmái du lịch man mới xong rồi đi mơn sần bon sần đất con khmái du lịch pi chân bon trà ya du lịch buồn cho mơ pi nè đang cho mơ mũi ná từ prai chẳng ngọt năng ôi bong phần nào nó ngày bong xe u chót năng ngon prai tích tích ba này cũng prai chẳng ngọt tích bong chả xe u chót này prai năng tại dương ta côn cặp ư tích tôi nè đang cao xe u chót ngày chả ôi con tràn sập đạp ơi bẹ đôn kêu chả để làm tha con sang ngày đi cặp planh tràn trong sập đà chả chụp bài bong phốn riêng mình nhắm chụp bài bữa chụp bài ban má nè thì chụp đạp phong á. Chùm ơi bông chả dai bông sần đất côn không ai chùm ơi pi nè nắng mui nè còn lại slide chùm lại trời mà nè vô lịch pi mà nè vô lịch buồn chà.
ok bong bò rấy bà nhá chà bong bò rấy bà nhá cho chụp lại lịch màn bong vật nạ vô lịch buôn chà bong bị xây love you vô lịch buôn chà bong chài nhá vô lịch buôn bong vật nạ vô lịch buôn bong phản nạ vô lịch buôn ok bong bong mà ní bong mà ní bong canh cao nữa là ở chân cục ton á chân bong sần đất con mai vô lịch pi ok mà slide xuống ngóc nè chà bong poloco chỉ vật poloco vô lịch buôn số văn mà ní cam cao hay khơi lịch buôn mến bong đặt cao vào đấy chị chà bong tin can vô lịch pi chà bong tin can vô lịch pi bong chạy nha miên trâu môi mẹ nè kêu ắt đằng nghe đằng trái chầm lại nè tầng ngọc chầm lại bong pi nè nó kia vô khóc nè đằng trái chầm lại đằng pi nè nó môi nè trâu môi nè khóc tên á rồi còn khóc từng óc cùng đằng này chà sập bài mùa ma nè khu khơi nhẹ nhắm than chở bái nè ngọt nè chà toạp chỉ môi sạch chụp bay choán ngáo ngành năng ngày bong chà xe u chọn nó miền này hai sẽ chụp bay choán nhưng vô ta đã ở trong hoi được ngáo ngành như tên này ngọt nè chà ăn nhớ tay vô lịch buồn ô bong mấy bạn ăn vô lịch mấy bạn vô lịch buồn nhằng bong con bài đó con bài đó chỉ vật mai lịch sam sập rồng pi vô lịch mui nhà bong chỉ vốn vô lịch buồn bong sọc khóm vô lịch buồn chân khơi chùm lại hiện chùm đó chả nó bong lây kim sriên trà vô lịch buồn chân mi ha lê bấy ắt sau mi nè gió lê pi còn miền nè gió lịch buồn còn miền nè gió này chà ok chân ăn miền nè sầm núi nè xua em thấy tiết là dừng bài bạc chùm lại từng ngọc liền đang ngọc liền trao mơ lịch biển nè anh ấy cứ chia chùm nói sòng khăn được trong ăn bót đây chia chùm nói chùm lái cái đầu rùm chà gia đưa thử nhon bọn thằng mấy u tì hò chà opama tha rồi có u tì hò nó bây giờ dân sẽ ăn bọt nam muối cứ dân tay lực ẩm nát u tì hò nó bây ở kia vô chà u tì hò tha chà u tì hò thế chi khổ kỳ scorpion thế chi khổ kỳ ấy chà cứ sạch chru thế chi khổ kỳ quá chà sạch chru hai nâng xeo cho đã tật côn cặp tư nâng chà yang mạch đá chà zero phụ thọ chal ấu lì nến shikida chân cứ chia mở hộp đáy trâu kia chà chỉ môi năng ai kế thế chi khổ ký sạch chru hai nâng tất cả tư nâng cứ trâu kia tăng bị đào màu rồi khủng hấp bên đây thằng mấy khủng hấp bên đây thằng đại cái trâu đài miền hà trâu kia u tì ho tha đang ở kia đã pha cà phê khmau ở chân để pha cà phê khmau trâu mùi ai kế nào nè nông khê giỏ từ chà pha cà phê khmau thôi dùng buôn nông khê hiện tại em tí tới được gặp phát tái thường là bao hiện tại em tiền năng keo ta khủng hấp chà ba khơi cho ba từ lấy buôn tê vòngวันนี้nó zoomไปเคยจะlấy buôn ok chân chầm lại lết nè chầm lại lịch buôn cha ô sạch tốt đâu nè vô chầm lại lịch buôn từng ngõ kia cha mơ bong pi nè mình trai ăn mình pi nè mình bong sần đặt con mai năng bong mùi nam mình bong ấy kia mình cha trai ngõ kia nó cha chân chầm lại lịch buôn nè ngõ kia ná cha khung happy bản nương nướng chỉ cứ khặt chi bột nương còn xí chuột thà trong 12 ca để nhâm mà hộp đáy trâu kia trong u tì ho này ở kia nhâm mà hộp ní là ngáo dương nhâm mùi ấy ngáo thử miên crôi nó sao bên ngáo đang ở kia đã crôi tỉ chả chân viết trâu kia ở việc trâu tỉ chân số ngay ở ngáo dương đó ở ngay từ tam lần đài chẳng cái nè chả bọc buôn hay đã crôi ơi món chạy ra bọc vừa sắp khôi món này món ok ở con bò ta là dân liên tập năng nhân tàu từ tiền ok đi cứ chia office chả đi cứ chia biết đây là không ai tập bọt dương nơi ở bánh bánh nhá thế này chả đi chia biết cùng hàm almana trái mà nên chi chả miền này thá cứ trâu clear chả ưu tiên họ copy hà cô cheesecake rồi bọc cứ nhón trái ấu liều chả cứ bị trâu clear là sai ấy chả pha cà phê lia pha bị lỏng lia mà cà phê hay năng cheesecake á qua là cheesecake á nông cake đi họ nông cake nhá chả nông cake cheese sữa chả chi hết chân cứ bây giờ nhâm tao dân thử mình kia món chả nhóm dọc trâu không ai ao tê nè kêu bọn chả giá không ai ao nhưng không ai nát còn bật xa mấy bông bạc cay ao dương chân lực lớn nè khi tao bảo vô không ai nhưng tam hòn đấy chả tại không ai ao trâu chân
chà tôm mà tiết chà phí yu hà đà chà thò ròm chà ủi thì họ đôi pro thì sấy nè tôm mà tiết anh ấy bịa hiện phải chạy cái tên đài chạy tông cho môi nâng theo vitamin rùm liấy chết khanh nóng luôn ok ta sầm núi ta tiết hiện lươn nè chà lươn chắp chọc nè ác nè chà lươn chắp chọc cho đó sập đá cái dương phải chọc nấy vẹn sa chân trong ca bao dương vì như sa đi tạm đó ai dương chỗ đâu vì sa bay vì sa cho nó đó nè ông sa chui nó nè riêng hay đó biết khơi nãy cái xe ở xong xin sỏ lại từ lấy một cua miền này cái xe sau nè nè tỏ đi sam sắp from bay are cứ đấy chế một cua alba chân có sứ chà alba chân có sứ bùa sinica ta cứ chiều vậy đấy tập bạn đang chắc chế mộc đó bị chế mộc thì là chế mộc giấy tới chế mộc này ở kìa chả chế mộc ấy cái chế mộc chả chế mộc cứ chia chấm nón chừng chả ăn tập bọt ta ăn tập bọt này nhưng ai cái trong vậy làm pìa vậy chả thò mà ăn tập bọt mũi tay thầm biên chấm nón chừng nghe thử đó cái đại chấm nón chừng thấy bàn dương từ xe ăn tập bọt màu chân ăn tập bọt sòng khăn nè bò xanh là dương đại chấm nón chừng ở trơ á ăn tập bọt có cái trong mưa đây nè ở kìa chân ấy dương biên ăn tập bọt hái ta ăn tập bọt ní đi dây học bìa vậy chẳng ói rơi chấm nón chướng từng học thì chẳng ti mùi ti pi ti bay ti buôn ấy cứ chia chấm nón chướng đây ăn tập bọt này chẳng nhân thời ăn tập bọt đắng tha cái dây học bìa ấy bàn dưỡng ai rơi chấm nón chướng này ăn tập bọt trời chà bong trần rất bong trần rất lúc chụp lại ba đá bong mấy bơm toán bong ok là dân mới chấm nón chướng sánh tái chấm nón chướng vậy thì ti bùi chiếc trăng xanh phơi xả ra nên phẳng bọt chà chiếc trăng xanh phơi chà chẳng vị thi xa chào vị thi xa mấy chà vị thi sát đại về cái thưa ơi chỉ vật 12 วิธีសាស្ត្រដែលចាវិធីសាស្ត្រឬវិធីងាយវិធីដែលជីកចាំងសេញហ្វាល់របស់យើងហ្នឹងធ្វើម៉េចឲ្យបានល្អឲ្យបានងាយស្រួលចាព្រោះអីមានអ្នកខ្លះអីចឹងទៅចាមកធ្វើការក៏យើងអត់ស្គាល់ពីរបៀបរបបនៃការធ្វើការចាយ៉ាងម៉េចអីចឹងណាចឹងត្រូវដល់ស្គាល់ថាពីវិធីធ្វើការហ្នឹងម៉េចដើម្បីកុំឲ្យយើងគាត់ stress ត្រូវធ្វើម៉េចដើម្បីឲ្យសម្របសម្រួលទៅតាមចាទៅតាមអីគេទៅតាមបរិបទនៃកន្លែងការងាររបស់យើងចាខ្ញុំshareឲ្យអ្នកគ្រូចាបងថេតសើមចឹងឯងបងអើយបងជីវ័ន share ឲ្យអរគុណច្រើនបងចាទី3ទី2ជួនជីកចាំងឯធឺរខានឿនផាំងប៉បធឺរខាដាមានន័យថាវិធីសាស្ត្រដែលចូលទៅចាកន្លែងការងារដែលល្អទី3ជីកចាំងស៊ឺធឺរ៉េស៊ឺចាស៊ឺធឺរ៉េស៊ឺឬឈូរីនឿនផាំងប៉បចឹងវិធីសាស្ត្រដែលឈូរីដាកាត់បន្ថយចា stress នៅឯកន្លែងការងារណាអត់ឃើញមានទេមានវិធីសាស្ត្រកាត់បន្ថយ stress នៅកន្លែងការងារអត់ចាមានអត់ទេមានចាតែយើងម្នាក់គឺវិធីសាស្ត្រខុសគ្នាទី4ជីកចាំងអបមូរលប៉ាលីព្រៅនឹងផាំងប៉បវិធីសាស្ត្រដែលរៀនចាពីការងារឲ្យបានលឿនបងយើងមើលតាអត្ថបទនេះនិយាយអំពីអីចានិយាយអំពីចំណុចមួយណាអ្នកនរគ្នារើសមកសុំថេតអ្នកគ្រូអូសុំថេតចាអូអរគុណច្រើនចាសុំថេតចាបងសុំថេតច័ន្ទប៉ារុនលេខ1បងពលជីវិតពលករលេខ1បងកៅសាវ៉ាត់លេខ1ចាបងយុនឆាយាបងឆាយាយកខ្មោចមកឲ្យរើដែរមែនបងលើនឹងហើយក៏លើខ្លួនឯងចាបងពិសី love you I love you too បងចម្លើយលេខ1អូខេចាតើមានចម្លើយផ្សេងទៀតអត់បងទីនខានចម្លើយលេខ1បងកូនបែលចម្លើយលេខ1អូយយសិតតែលេខ1អញ្ចឹងអ្នកនរគ្នាចាមិនបកលេខ1ហ្នឹងបកកាយបកជាងគេណាហ៎មិនបកកាយបកឲ្យយកលេខ1ហ្នឹងណាហ៎ចា share រួចហើយអូយបងពិសេស love you thank you so much អរគុណបងចាខ្ញុំយកលេខ1អ្នកគ្រូបងគឹមស្រៀនចាយកលេខ1បងជីវ័ន share ឲ្យអរគុណបងចាតោះឡើយយើងអានអត្ថបទបន្តិចអត្ថបទដូចរឿងវែងដល់ហើយអ្នកនរគ្នាយើងអានអត្ថបទឲ្យលឿនដើម្បីជាចម្លើយចុងក្រោយតាឌូគូណាជីកចាំងសេងផារើឆារ៉ាកូឈីផនតាមើលក្នុងនេះវិញអ្នកនរគ្នាណាឌូគូណាដូណាចាដូណាក៏ដោយឌូគូណាមានន័យថាអ្នកទាំងអស់គ្នាចាអ្នកផ្សេងចាឌូគូណាអ្នកណាដូណាជីកចាំងសេងផារើឆារ៉ាកូឈីផនតាអញ្ចឹងមានន័យថាអ្នកណាក៏ដោយក៏មានន័យថាចង់ពូកែចង់ដឹងអំពីអីគេចាអំពីជីវិត
ធ្វើការរបស់យើងដែរអញ្ចឹងមានថាការដែលធ្វើការរបស់យើងហ្នឹងបែបណាចាចង់ឲ្យបកកែធ្វើម៉េចកុំឲ្យកាត់ stress ធ្វើម៉េចឲ្យការងារលឿនធ្វើម៉េចបានឲ្យយើងស៊ាំជាមួយនឹងការងារអញ្ចឹងណាចាហាជីម៉ាន់ប៉ុន្តែម៉ៅតេរ៉ូអាន់តេកូកតសេអាន់តេនឹងកតជំងេហាន់ណាកាផារ៉ូជីកចាំងសេងហ្វារីនីដាចាចឹងអ្វីដែលមិនសមដូចចិត្តចាប៉ុន្តែមានអ្វីដែលមិនសមដូចចិត្តនេះគឺមានមួយគឺសំដៅទៅលើជីកចាំងសេងហ្វាល់ណាជីវិតដែលធ្វើការណាជីវិតធ្វើការមិនវិញគឺរត់តាមយ៉នចាជីកចាំងសេងហ្វាល់ឆារ៉ារ៉ាមយ៉នបើចង់ឲ្យចាពូកែចង់ឲ្យល្អហ្នឹងយ៉ាងម៉េចវិញចាអទឹកខេហេអាហើយកែអូចាតើត្រូវធ្វើដូចម្ដេចទៅអ៊ូសនដំបងចាជីកចាំងសេងហ្វារើឆារ៉ាគីវីហេដើម្បីឲ្យកន្លែងការងារជីវិតការងាររបស់យើងនឹងល្អចាខឹនមូថេទូកាឈួហេហន្តាត្រូវតែចូលចិត្តចាមានន័យថាការងារកិច្ចការរបស់យើងសកម្មភាពកាយវិការរបស់យើងហ្នឹងត្រូវតែចាត្រូវតែមិនដែរអ្នកគ្នាចាត្រូវតែល្អត្រូវតែចូលចិត្តកន្លែងកិច្ចការរបស់យើងនឹងឯងចាមូស៊ឺនីរីអ៊ីសតអ៊ីស្តរ៉ាតូដូចជាអានឹងក៏ស៊ីជំយោអន្តាចឹងទោះបីជារឿងអ្វីក៏ដោយចាមានរឿងអ្វីក៏ដោយក៏មិនត្រូវយឺតដែរគឺជាចំណុចសំខាន់មួយអ្នកគ្នាណាចាជួយគិនស៊ីកានីចាម៉ោងចូលធ្វើការហ្នឹងចាម៉ោងចូលធ្វើការអ៊ីលពុននៅមូស្វើឆាជូព្រួយមៀនឆាគីខ្វលីរើបូថានិនសារ៉ាមឺរ៉ូសេងកាក់ថេកតគីតេមុនេកតស៊ីគីតេមុនីដាចាចង់មានន័យថាពេលម៉ោងចូលធ្វើការហ្នឹងយឺត1នាទី2នាទីចាធ្វើឲ្យបំបាច់ទេបង្ហាញអំពីចាបង្ហាញអំពីចំណុចមួយពីអីគេអ្នកនរគ្នាពីមានន័យថាបង្ហាញពីចំណុចដែលមិនល្អសម្រាប់ខ្លួនឯងមួយយឺត1នាទី2នាទី3នាទីហើយយឺតម្ដងពេលដែលយើងចូលធ្វើការណាចាយឺតម្ដងមួយកាលហ្នឹងអាហ្នឹងធ្វើឲ្យបង្ហាញអំពីការគ្រប់គ្រងពេលវេលារបស់ខ្លួនឯងហ្នឹងគឺមិនបានល្អចាតមកទៀតតោហានខឹនមូស៊ីកានេនអ៊ីនធឺណេតស៊ើហាកណាអបមួយវេអ៊ីរើហាមយ៉នអាន់ដេមនីដាចឹងនៅក្នុងម៉ោងការងារចាមួយទៀតនៅក្នុងម៉ោងការងារហាមធ្វើអីគេចាគឺមិនឲ្យលេងអ៊ីនធឺណិតឬក៏ធ្វើការងារអ្វីដែលក្រៅពីការងារដែលយើងកំពុងធ្វើនឹងទេអូខេចម្លើយលេខម៉ានមកចាក់ខ្សែអ្នកគ្រូបងទីនកាន់ចាក់ខ្សែលឿនមែនបងអ្នកគ្រូយកលេខ1អ្នកគ្រូអូខេបងPanda KA យកលេខ1អញ្ចឹងសិតតែលេខ1ឃើញមានលេខ1មានលេខចាលេខ1ច្រើនណាស់អ្នកនរគ្នាចាអត់មានណាយកចម្លើយផ្សេងទីចម្លើយផ្សេងណាអ្នកនរគ្នាណែជាចាំងសេងផារើឆារ៉ាកូឈផនតាអញ្ចឹងគេនិយាយអំពីនេះចាគេនិយាយអំពីអ្វីចាគឺនិយាយអំពីចង់ឲ្យជីវិតការងារហ្នឹងគឺល្អប្រសើរអីយ៉ាបងផាតស៊ីណាតចម្លើយលេខ4ចាអញ្ចឹងអ្នកនរគ្នាពេលអានអត្ថបទចំណុចសំខាន់ដែលយើងត្រូវមើលបើសិនតែគេឲ្យយើងជ្រើសរើសជ្រេមុខតើអត្ថបទហ្នឹងជ្រើសរើសចំណងជើងនៃអត្ថបទហ្នឹងអ្នកនរគ្នាអានតែមក clear ដំបូងគឺអ្នកនរគ្នាដឹងថាចំណងជើងអត្ថបទហ្នឹងគេនិយាយអំពីអីហីអានេះគឺខាងក្រោយនេះគឺជាកន្លែងសម្រាយរបស់គេដើម្បីឲ្យជីវិតការងារនឹងល្អត្រូវធ្វើអីអញ្ចឹងណាគឺជាសម្រាយអញ្ចឹងអានេះគឺជាការសម្រាយនៃអត្ថបទនៃចំណងជើងនឹងទេអញ្ចឹងចំណងជើងខាងលើនេះអញ្ចឹងគ្នាបើយើងចង់មើលអញ្ចឹងយើងយកចំណងជើងខាងលើហើយយកមកប្រៀបធៀបនៅក្នុងនេះមកតើត្រូវជាមួយនឹងពាក្យមួយណាត្រូវជាងគេប្រកបជាលេខ1ត្រូវអត់ណែប្រកបជាលេខ1ណែជើងចម្លើយលេខ1ជីកចាំងសេងវ៉ារើឆារ៉ានិនផាំងបបនេះអបអសាតបងចាអូយបងសវណ្ណារាចាបងសវណ្ណារាចូលមកខុសបដ ாய் ចាអបអសាតបងសម្រាប់ចម្លើយដែលអ្នកនរគ្នាជ្រើសរើសដែលត្រឹមត្រូវអ្នកនរគ្នាណាអញ្ចឹងនៅក្នុងសប្តាហ៍ក្រោយចានៅក្នុងសប្តាហ៍ក្រោយសនសេនីមក៏មានចម្លើយក៏មានលំហាត់ដែលស្រួលជាងនឹងដែរអញ្ចឹងនេះគឺជាលំហាត់នៅក្នុងសប្តាហ៍ក្រោយអញ្ចឹងអ្នកនរគ្នារៀនធ្វើឲ្យចង់បានវិញ្ញាសាអ្នកនរគ្នាចូលនៅក្នុង Telegram របស់ Chimani បានអញ្ចឹងយើងខ្ញុំបានផុសវិញ្ញាសានៅក្នុងនឹងហើយអញ្ចឹងក៏អរគុណច្រើនបងប្អូនដែលសម្រាប់ចូលមើលនៅក្នុងការ live ជួបគ្នានៅក្នុងសប្តាហ៍ក្រោយរៀងរាល់ថ្ងៃសៅរ៍ម៉ោង 7 ល្ងាចកុំភ្លេចម៉ោង 7 នៅកូរ៉េអ្នកនរគ្នាណាមិនមែនម៉ោង 7 នៅណាគឺម៉ោង
បង7នៅខ្មែរចាកំពុងច្បាយអស់ពេលបាត់ ហើយសម្រាប់បងប្អូនដែលថ្ងៃស្អែកជួបគ្នានៅខាងអានសាន់សំសនីមតែអានសាន់អញ្ចឹងកុំភ្លេចជួបគ្រូផងណាបើជួបអីជួយ hello គ្រូសួស្ដីអ្នកគ្រូអីចឹងផងអញ្ចឹងហើយណាខ្ញុំមើលអ្នកគ្រូ live រាល់ថ្ងៃអញ្ចឹងទៅចាអរគុណច្រើនបងប្អូនជួបគ្នានៅក្នុងឱកាសក្រោយសប្តាហ៍ក្រោយទៀតអញ្ចឹងបាយបាយ